ពីដែលឪពុកម្ដាយជនជាតិអ៊ីស្រាអែលអប់រំកូនកូនពួកគេ1កូនសម្លាញ់កូនត្រូវរឹងមាំនិងហ៊ានប្រឈមគ្រប់ហេតុការណ៍បើកូនទន់ខ្សោយកូននឹងបាត់តម្លៃប្រទេសជាតិក៏បាត់បង់តម្លៃ2កូនសម្លាញ់កូនត្រូវចូលរួមកសាងជាតិការពារជាតិប្រទេសនេះគឺសម្រាប់កូនកូនទាំងអស់គ្នា3កូនសម្លាញ់នៅបន្ទប់កូនកូនត្រូវមានសិភ័យឲ្យច្រើនជាងខោអាវនិងសម្ភារៈតែងខ្លួន4កូនសម្លាញ់កូនត្រូវស្ដាប់និងគិតឲ្យបានច្រើនជាងកូននិយាយ5កូនសម្លាញ់ប្រទេសយើងមិនអាចចាញ់សង្គ្រាមសូម្បីតែម្ដងបើយើងចាញ់យើងនឹងបាត់បង់ពីផែនទីពិភពលោកហេតុនេះការការពារជាតិមិនមែនជារឿងល្ងង់ទេតែជាការការពារផ្ទះរបស់យើងនិងកូនចៅយើង6កូនសម្លាញ់កូនត្រូវស្អប់ភាពទន់ខ្សោយរបស់ខ្លួនឲ្យច្រើនជាងស្អប់សត្រូវ7កូនសម្លាញ់កូនត្រូវចាត់ទុកជនរួមជាតិយើងឲ្យស្មើនឹងបងប្អូនបង្កើត8បើគេអាចទិញកូនបានកូនគឺជាទំនិញប្រទេសជាតិកូននឹងបាត់បង់9កូនសម្លាញ់បើកូនចេះជាងគេកូនត្រូវបង្រៀនគេបើកូនមានជាងគេកូនត្រូវជួយគេកូនមិនត្រូវមើលងាយគេទេនឹង10កូនសម្លាញ់បើខឹងឆ្លោះជេរគ្នានឹងបងប្អូនឯងនោះគឺជាការបង្ហាញប្រាប់អ្នកដទៃអំពីផៅពងមិនល្អរបស់យើងសុយមូយ៉ាយ៉ាសេតាបតោទីបងសុយយ៉ាំហ្វូនេហ្វូងោតោសុយយីគីកៃសេវ៉ៃលីវសាំបងយ៉ាស៊ីយីគីហ្វូងវ៉ាន់គូ